អ្នកជំងឺកូវីដ7នាក់ទៀតបានស្លាប់និងឆ្លងថ្មីជាង600នាក់នៅថ្ងៃនេះយុវជននិងសង្គមស៊ីវិលរិះគន់លហ៊ុនសែនដែលគម្រាមកំហែងនិងតាមចាប់ខ្លួនអ្នកវិភាគនយោបាយក្រុមអ្នកខ្លាំមើលសង្គមស្នើទៅរដ្ឋាភិបាលឲ្យពន្យឺតបណ្ដឹងដើម្បីយកប្រេងឆៅមកកម្ពុជាវិញ កាសិករនៅខេត្តកំពង់ស្ពឺបោះបង់ចោលមុខរបរចិញ្ចឹមមាន់ក្រោយជួបវិបត្តិកូវីដ-19និងខាតទុនច្រើនរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានទាំងនេះពិសា បាទលោកអ្នកកញ្ញាជាទីមេត្រីអ្នកជំងឺកូវីដ-19ចំនួន7នាក់ទៀតបានស្លាប់ដែលធ្វើឲ្យករណីស្លាប់ដោយសារតែជំងឺកូវីដ-19នេះកើនឡើងដល់ជិត2600នាក់ហើយបាទចំពោះករណីឆ្លងថ្មីវិញគឺមានជាង600នាក់នៅថ្ងៃដដែលនេះក្នុងនោះជាង100នាក់ជាករណីនាំចូលពីក្រៅប្រទេស បាទគិតត្រឹមព្រឹកថ្ងៃទី18ខែកញ្ញាកម្ពុជាមានអ្នកកើតជំងឺកូវីដ-19ចំនួន19នាក់ បាទក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី17ខែកញ្ញារដ្ឋាភិបាលបានចាក់វ៉ាក់សាំងជូនដល់ប្រជាពលរដ្ឋមានបានជាង9លាន800,000នាក់ក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងសរុប10លាននាក់បាទចំណែកកុមារនិងយុវជនដែលត្រូវមានអាយុចាប់ពី12ឆ្នាំដល់15ឆ្នាំក្រសួងសុខាភិបាលប្រកាសថាបានចាក់វ៉ាក់សាំងបានជាង1លាន700,000នាក់ហើយក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងជិត2លាននាក់ បាទសម្រាប់ការចាក់វ៉ាក់សាំងជូនដល់កុមារដែលមានអាយុចាប់ពី6ឆ្នាំដល់11ឆ្នាំវិញក្រសួលសុខាភិបាលបានដឹងថាយុទ្ធនាការនៅថ្ងៃដំបូងកាលពីម្សិលមិញនោះរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនកុមារបានជាង600,000នាក់ក្នុងរាជធានីភ្នំពេញខេត្តកណ្ដាលខេត្តព្រះសីហនុខេត្តកោះកុងបាទចំណែកនៅឯខេត្តចំណែកនៅខេត្តចំនួន21ទៀត គឺយុទ្ធនាការចាក់វ៉ាក់សាំងដល់កុមារអាយុក្រោម12ឆ្នាំត្រូវចាប់ផ្ដើមពីថ្ងៃទី18ខែកញ្ញានេះតទៅ បាទលោកអ្នកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងបញ្ហាចរចាប្រាក់ខែគួររបស់កម្មករកាត់ដេរវិញម្ដង បាទមេដឹកនាំសហជីពមានហេតុផលមួយចំនួនដែលបង្ហាញថានយោជកមានលទ្ធភាពដំឡើងប្រាក់ខែគោលឲ្យកម្មករឆ្នាំ 2022 ដែលស្របទៅនឹងរបាយការណ៍ស្រាវជ្រាវរបស់សហជីពបាទពួកគេលើកឡើងតាមការអះអាងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានប្រកាសថាប្រព័ន្ធអនុគ្រោះពន្ធ EBA មិនសំខាន់សម្រាប់កម្ពុជាតទៅទៀតទេព្រោះរោងចក្រសហគ្រាសនិងវិស័យកាត់ដេរដំណើរការធម្មតា ដោយអ្នកបញ្ជាទិញនិងនាំចេញកើនឡើងបាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីម៉ៅសុធានីរាយការណ៍ជុំវិញព័ត៌មាននេះបាទសូមអធិស្ឋានលោកនាងបានស្ដាប់សេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះនៅពេលបន្តិចទៀតនេះបាទលោកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអធិស្ឋានពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទក្រុមអ្នកឃ្លាំមើល ចង់ឃើញរដ្ឋាភិបាលពន្យឺតការនាំយកប្រេងឆៅដែលជាទ្រព្យសម្បត្តិជាតិមកកម្ពុជាវិញឲ្យបានលឿនបាទការលើកឡើងបែបនេះខណៈដែលប្រេងឆៅរបស់កម្ពុជាតម្លៃជិត20លានដុល្លារដែលត្រូវបានគេលួចចេញពីកម្ពុជាកំពុងស្ថិតនៅក្នុងប្រទេសឥណ្ឌូនេស៊ីបាទសូមស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះរបស់អ្នកស្រីខែសំណង ក្រុមអ្នកឃ្លាំមើលជំរុញទៅរដ្ឋាភិបាលបង្ហាញការវិវត្តថ្មីនៃការចរចាយកប្រេងឆៅមកកម្ពុជាវិញ ពួកគេលើកឡើងថារឿងនេះប៉ះពាល់ដល់មុខមាត់ប្រទេសកម្ពុជាដែលបណ្ដាច់បណ្ដោយឲ្យមានការលួចប្រេងចេញពីដែនទឹកកម្ពុជារហូតដល់ប្រទេសឥណ្ឌូនេស៊ីបែបនេះនាយកប្រតិបត្តិនៃអង្គការដំឡាភៀបកម្ពុជាលោកប៉ិចពិសីប្រាប់វិទ្យុអាស៊ីសេរីថាតាមព័ត៌មានដែលលោកទទួលបានពេលនេះភាគីកម្ពុជាកំពុងធ្វើនីតិវិធីជាមួយភាគីឥណ្ឌូនេស៊ីដើម្បីយកប្រេងឆៅមកកម្ពុជាវិញ មន្ត្រីសង្គមស៊ីវិលរូបនេះនៅតែបន្តជំរុញទៅរដ្ឋាភិបាលពន្លឿនការនាំយកប្រេងមកកម្ពុជាឲ្យឆាប់រហ័សលោកយល់ថាបើករណីនៅតែអូសបន្លាយពេលយូរថែមទៀតនឹងធ្វើឲ្យប៉ះពាល់ដល់កិត្តិនាមនិងអធិបតេយ្យរបស់កម្ពុជាលោកបន្តថាបើភាគីកម្ពុជាប្រឹងប្រែងទាមទារប្រេងមកវិញក៏ជាសញ្ញាប្រាប់ទៅក្រុមហ៊ុនបរទេសផ្សេងទៀតពេលមករកស៊ីនៅកម្ពុជាត្រូវគោរពច្បាប់ អញ្ចឹងយើងត្រូវតែយកប្រេងមកវិញកាន់តែឆាប់កាន់តែអាចធ្វើទៅបានណាតាមប៉ុន្តែយើងមិនដឹងថាយើងត្រូវឆ្លងនីតិវិធីច្បាប់ជាមួយនឹងប្រទេសដែលពាក់ព័ន្ធ
con hay chỉ một vị kỳ vẽ con xây tiệt chẳng thầm đá lên tệ vị trí chấp mình chỉ sưu hay mình chỉ chạp của màn tệ cơ bà tái dòng khánh dược bàn bà bà dân ca hay mình cây xã ca xây tiệt nông ca chấm rối lực tật chất ở Indonesia thư ca ពង្រួយនីតិវិធីរបស់ខ្លួននឹងដើម្បីធ្វើឲ្យកម្ពុជាមានលទ្ធភាពយកប្រេងមកវិញចឹងបាទជុំវិញបញ្ហានេះវត្តជួរអាស៊ីសេរីមិនអាចសុំការបំភ្លឺពីអ្នកនាំពាក្យក្រសួងរ៉ែនិងធម្មពលលោកយុសមូនីរ៉ាត់និងអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានបានទេនៅថ្ងៃទី11ខែកញ្ញាដោយទូរស័ព្ទហៅចូលជាច្រើនដងតែគ្មានអ្នកទទួលចំណែកអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានប្រាប់ថាលោកមិនបានដឹងរឿងនេះទេ
ដោយឆ្នាំអាជ្ញាធរពាក់ព័ន្ធរបស់កម្ពុជាកំពុងប្រឹងប្រែងធ្វើតាមច្បាប់អន្តរជាតិដើម្បីបញ្ជូនប្រេងនោះមកកម្ពុជាវិញ ពីខ្ញុំយល់ដំណើរការនេះកំពុងប្រព្រឹត្តទៅហើយវាអត់មានអីដែលស្មុគស្មាញទេយើងធ្វើតាមរបៀបបទច្បាប់អន្តរជាតិបាទពីព្រោះណាណាក៏តាមប្រេងនេះប្រេងរបស់ខ្មែររបស់កម្ពុជាកាលពីចុងខែកក្កដាកន្លងទៅអាជ្ញាធរឥណ្ឌូនេស៊ីបានឃាត់ចាប់កប៉ាល់ដឹកប្រេងក្រុមហ៊ុន MT Strovolov មួយគ្រឿងនិងឃាត់ខ្លួនសមាជិកនាវិកដល់8នាក់ករណីលួចយកប្រេងឆៅចិត្ត 300,000 ធុងគិតជាលុយចិត្ត 20 លានដុល្លារចេញពីប្រទេសកម្ពុជា ដំបងឡើយអាជ្ញាធរកម្ពុជាអះអាងថាគឺភាគីកម្ពុជាបានស្នើទៅប៉ូលីសអង់តាប៉ូលឲ្យចាប់កប៉ាល់ដឹកប្រេងនោះប៉ុន្តែផ្ទុយពីការអះអាងនេះមន្ត្រីនាំពាក្យយោធាជើងទឹកឥណ្ឌូនេស៊ីលោកជូលៀសវិតជូជូណូប្រាប់វិទ្យុអេស៊ីស្រីកាលពីថ្ងៃទី23ខែសីហាថាការឃាត់កប៉ាល់ដឹកប្រេងឆៅពីកម្ពុជាមិនមែនតាមសំណើរបស់កម្ពុជានោះទេប៉ុន្តែដោយសារតែកប៉ាល់នោះបានរំលោភដែនសមុទ្រឥណ្ឌូនេស៊ី មន្ត្រីដដែលបញ្ជាក់ថាការសងផោះតាំងទៅឲ្យកម្ពុជានិងត្រូវសម្រេចដោយក្រុមចៅក្រមឥណ្ឌូនេស៊ីអ្នកជំនាញថាករណីសងប្រេងនេះនឹងប្រើប្រាស់រយៈពេលយូរទើបមានលទ្ធផលពួកគេក៏ស្នើឲ្យកម្ពុជាសិបអង្កេតមន្ត្រីកម្ពុជាដែលពាក់ព័ន្ធរឿងនេះដែរក្រោយពីមន្ត្រីខ្មែរសារភាពថាមន្ត្រីពិតជាមានចំណែកទើបអាចគេលួចប្រេងពីកម្ពុជាបានចានាងខ្ញុំខែសុនងវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាងកញ្ញាជាទីមេត្រីបាទក្រៅពីលោកនាងតាមដានស្រាប់កម្មវិធីផ្សាយរបស់វិទ្យុអសីស្រីតាមបណ្ដាញសង្គម Facebook YouTube និង Telegram បណ្ដាញសង្គមInstagram របស់វិទ្យុអសីស្រីបានតាមរយៈតំណភ្ជាប់ដែលមានអាសយដ្ឋាន www.instagram.com/rfa_khmer បាទអសីស្រីនឹងបន្តខិតខំផ្សព្វផ្សាយព័ត៌មាន ទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បូបែបដើម្បីឲ្យអស់លោកនាងងាយស្រួលតាមដានការផ្សាយរបស់វិទ្យុអសីស្រីតាមគ្រប់ពេលវេលានិងគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់អស់លោកនាងបាទសូមអរគុណ ក្រុមអង្គការសង្គមស៊ីវិលសោកស្ដាយចំពោះគ្រូពេទ្យនិងសមាជិកដែលមិនអនុញ្ញាតឲ្យប្រធានសហភាពសហជីពកម្ពុជានិងជាតំណាងក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាលោករងឈុនបានសម្រាប់ព្យាបាលត្រឹមត្រូវនៅមន្ទីរពេទ្យក្រោយពេលបានវះកាត់ភ្នែករួចរាល់បាទក្រុមអង្គការសង្គមស៊ីវិលស្នើសុំទៅសមាជិកឲ្យបញ្ជូនលោករងឈុនទៅសម្រាកនៅមន្ទីរពេទ្យវិញរហូតដល់មុខរបួសលោកបានជាសះស្បើយទាំងស្រុងសូមបញ្ជូនលោកទៅឃុំខ្លួនបន្តទ
Phnei khang sadam robot lok rong chon ban vivot mok phiep lo prasa lang veng kraoy ban veak kat yok sat dom chim kok chim pi knong phnei kal pi thngai ti 15 khai kanya montrey angka sangkom civil dai chit snit nang lok rong chon oy dang tha pi ni phnei khang sadam robot lok anh mok khoeng prul prul veng ban hai prathean samakom kru mongrien kampuchea aikreich nea srey ok chayavi oy dang tha kru pet ban pra pel veak kat nang ananyat oy lok rong chon ban samrap pchea ba knong mtee pet mitthaphiep khmae soviet rue perosi ban mui thai kal pi thai ti 15 khai kanya doy chap pi prak rohot da mong 4 lengieng teup chmam potanikia dak lok tlop te mtee khum khang veng lok srey banto tha pi thai kra mok keu thai ti 17 khai kanya smarakeng ban dak lok rong chon mok lie mo robuh neu mtee perosi dadal nea srey ok chayavi chang oy kru pet nang smarakeng ananyat oy lok rong chon samrap pchea ba knong mtee pen chi chieng ka dak te veng te mok baem ni ពូ
ួរតែទៅពេលវេលាឲ្យលោកគ្រូនឹងខែសុខភាពគាត់បន្ថែមទៀតដែលអំពើល្អរបស់អស់លោកយើងទទួលស្គាល់ហើយយើងក៏សូមអរគុណចា៎ប៉ុន្តែយើងសំណូមពរយ៉ាងទទួលគឺចង់ឲ្យគាត់ខែសុខភាពព្រោះអីគាត់នៅមានជំងឺច្រើនមកទៀតដែលគាត់កំពុងតែត្រូវការព្យាបាលបញ្ហាដុំឈាមកកក្នុងផ្នែកខាងស្ដាំរបស់លោករងជនបានវិវត្តទៅជាធ្ងន់ធ្ងរក្រោយពេលលោកចាប់ឃុំជាមួយឆ្នាំមុននេះដោយសារលោកខកខានទៅពិនិត្យនិងព្យាបាលតាមដំណាក់កាលកាណាត់របស់គ្រូពេទ្យអ្នកស្រីអុកឆៃវីអះអាងថាលោករងជនមានជំងឺរីកចម្រើនឆ្នាំមកហើយដោយសារតែក្រុមសន្តិសុខរាជធានីភ្នំពេញត្រូវវាដៃត្រូវផ្នែករបស់លោកកាលពីលោកដឹកនាំកម្មករតវ៉ាទាមទារដំណោះប្រាក់ឈ្នួលកាលពីឆ្នាំ2013វិទ្យុអាស៊ីសេរីមិនតន់ណាយតាតូនអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារលោកនុតសាវណ្ណាដើម្បីសាកសួរបន្ថែមអំពីការវិកាត់ផ្នែករបស់លោករងជននេះបានទេនៅថ្ងៃទី18ខែកញ្ញាតែទោះបីជាណាលោកធ្លាប់បញ្ជាក់ថាខាងគ្រូពេទ្យគឺជាអ្នកសម្រាប់ចំពោះការព្យាបាលទាំងឡាយចំណែកឯសមាជិកពន្ធនាគារនឹងអនុវត្តតាមវេជ្ជបញ្ជាជុំវិញករណីនេះវិទ្យុអេស៊ីសេរីមិនតន់ណាយសូមការបញ្ជាក់ពីនាយកមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតលោកងីមីបានណឡៃទេនៅថ្ងៃដដែលនេះនាយករងទទួលបន្ទុកផ្នែកខ្លំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអានសង្កេតឃើញថាកន្លងមកមានអង្គការចាប់ឃុំខ្លះបានទទួលការសម្រាប់ព្យាបាលជំងឺក្នុងបន្ទប់ពិសេសនៃមន្ទីរពេទ្យរហូតដល់មានការដោះលែងលោកយល់ថាចំពោះករណីលោករងជននេះសមាជិកនឹងគ្រូពេទ្យគួរតែអនុញ្ញាតឲ្យគាត់ទទួលបានការសម្រាកក្នុងមន្ទីរពេទ្យរហូតដល់ជាសះស្បើយដើម្បីបញ្ជាការរីកគុណថាអាញាធោអនុវត្តច្បាប់មានស្តង់ដារ2រវាងអ្នកការពារសិទ្ធិមនុស្សនិងអ្នកដែលមានទ្រព្យសម្បត្តិឬមានអំណាចបើសិនជាយើងរកនៅអធិបាយឬក៏បានន័យថាការព្យាបាលល្អមួយដែលមានការអនុញ្ញាតឲ្យធ្វើការព្យាបាលបានជាសះស្បើយហើយបានវិលត្រឡប់ទៅវិញអានឹងជារឿងមួយល្អប្រសើររបបក្រុងភ្នំពេញបានចាប់ឃុំលោករងជនក្នុងពន្ធនាគារជាមួយឆ្នាំហើយពាក់ព័ន្ធទៅនឹងការបញ្ជាមតិអំពីបញ្ហាព្រំដែនកម្ពុជាវៀតណាមចៅក្រមសាលាដំបងរាជធានីភ្នំពេញលោកលីកសុខាបានកាត់ទោសលោកចាប់ពន្ធនាគារអតិបរមានិទោសក្នុងបទញុយញងអប្រព្រឹត្តអំពើបង្កមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមហើយបង្កឲ្យលោកបង់សំណងរួមគ្នាជាមួយសកម្មជន២នាក់ផ្សេងទៀតចំនួន $100,000 អាមេរិកឲ្យគណៈកម្មការចម្រោះកិច្ចការព្រំដែនតែសហគមន៍ជាតិនិងអន្តរជាតិក៏ទោសចំពោះសាក្រមនេះថាយុត្តិធម៌ហើយជាការបំបិទសេរីភាពបញ្ចេញមតិមកទល់ពេលនេះក្រុមអង្គការសង្គមស៊ីវិលនិងសកម្មជននៅតែបន្តយុទ្ធនាការតាមបណ្ដាញសង្គម Facebook ទាមទាររបបក្រុងភ្នំពេញដោះលែងលោករងជនឲ្យមានសេរីភាពឡើងវិញដោយសារតែការបញ្ជាមតិមិនមែនជាបលល្មើសនោះទេខ្ញុំសនចាររថាវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកដានៀងកញ្ញាជាទីមេត្រីលោកដានៀងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទមេដឹកនាំសហជីពមានហេតុផលមួយចំនួនដែលបង្ហាញថានយោជកមានលទ្ធភាពដំឡើងប្រាក់ខែគោលឲ្យកម្មករនៅឆ្នាំ2022ខាងមុខដែលស្របទៅនឹងរបាយការណ៍ស្រាវជ្រាវរបស់សហជីពបាទពួកគេលើកឡើងបែបនេះថាតាមការអះអាងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានប្រកាសថាប្រព័ន្ធអនុគ្រោះពន្ធ EBA មិនសំខាន់សម្រាប់កម្ពុជាតទៅទៀតទេព្រោះរោងចក្រសហគ្រាសនិងវិស័យកាត់ដេរដំណើរការធម្មតាដោយអ្នកបញ្ជាទិញនិងនាំចេញកើនឡើងបាទលោកដានីនបានស្ដាប់សេចក្តីរាយការណ៍ពីស្ដារអំពីរឿងនេះនាពេលបន្តិចទៀតនេះបាទសូមអរគុណបាទលោកដានីនកញ្ញាជាទីមន្ត្រីក្រមយុវជននិងមន្ត្រីអង្គការសង្គមស៊ីវិលរិះគន់មេដឹកនាំរបបក្រុងភ្នំពេញដែលប្រកាសតាមចាប់ខ្លួនអ្នកវិភាគនយោបាយលោកបណ្ឌិតសេងសេរីនិងគម្រាមកំហែងបណ្ឌិតមាសនីពាក់ព័ន្ធនឹងរឿងសម្ដីមតិបាទពួកគាត់ចាត់ទុកថាការបញ្ចេញទស្សនៈរបស់អ្នកវិភាគទាំងពីររូបនៅក្នុងសង្គមប្រជាធិបតេយ្យមិនមែនជាបទល្មើសនោះទេបាទសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះនាពេលបន្តិចទៀតដែរបាទសូមអរគុណបាទលោកនាងកញ្ញាជាទីមេត្រីអ្នកវិភាគនយោបាយលោកបាទក្រុមអ្នកវិភាគនយោបាយបានអះអាងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនមែនជាមេដឹកនាំដែលពូកែនិងមានសីលធម៌ត្រឹមត្រូវនោះទេផ្ទុយទៅវិញអ្នកវិភាគថាលោកហ៊ុនសែនគ្មានទំនុកចិត្តលើខ្លួនឯងក្នុងការដឹកនាំប្រទេសហើយបានប្រព្រឹត្តរឿងអសីលធម៌និងរឿងខុសច្បាប់ជាច្រើនដូចជារឿងលបលួចស្ដាប់កិច្ចប្រជុំរបស់សកម្មជនគណៈបកសង្គ្រោះជាតិកាលពីពេលថ្មីៗនេះជាដើមបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកទីនសាការយារាយការណ៍ជុំវិញព័ត៌មាននេះក្រុមនៃវិភាគទាមទារឲ្យតុលាការនៃរបបឯកបកត្រូវតែស៊ើបអង្កេតពីករណីលោកហ៊ុនសែនលបលួចចូលក្នុងកិច្ចប្រជុំរបស់គណៈបកប្រឆាំងនេះដើម្បីបង្ហាញថាកម្ពុជាជាប្រទេសនីតិរដ្ឋ
អ្នកវិភាគនយោបាយលោកបណ្ឌិតសូណារ៉ូមានប្រសាសន៍នៅក្នុងនាទីវេទិកាអ្នកស្ដាប់អាស៊ីសេរីកាលពីយប់ថ្ងៃសុក្រទី17កញ្ញាថារយៈពេលជាង30ឆ្នាំមកនេះលោកហ៊ុនសែនបានប្រព្រឹត្តអំពើខុសច្បាប់ជាច្រើនជាពិសេសរឿងលោបលួចថតកិច្ចសន្ទនាឯកជនរបស់អ្នកដទៃហើយយកមកផ្សព្វផ្សាយទៀងបំពានលោកបន្ថែមថាបើសិនជានៅក្នុងប្រទេសដែលគ្រប់ច្បាប់ព្រមត្រូវវិញសមត្ថកិច្ចឬតុលាការយកលោកហ៊ុនសែនយកមកឲ្យទទួលទោសកំហុសរបស់ខ្លួនបាត់ទៅហើយលោកបណ្ឌិតសូណារ៉ូបន្ថែមថាលោកហ៊ុនសែនមិនព្រមតែគ្មានភាពខ្មាស់អៀនក្នុងនាមជាមេដឹកនាំដែលប្រព្រឹត្តខុសច្បាប់ប៉ុណ្ណោះទេតែលោកថែមទាំងមានមោទនភាពក្នុងរឿងធ្វើខុសនេះថែមទៀតយើងមើលសាវតាឃើញហើយលេចលឺរឿងនេះរឿងនោះថតតាំងពីរឿងឯកជនរឿងស្រីញីរឿងបញ្ហាគឺថាបុគ្គលសុទ្ធសាធរបស់គេយកមកអារឿងគ្រាន់តែលួចថតហ្នឹងក៏ជាមានទោសទៅហើយបែរជាយករឿងអាស្រូវទាំងអស់ហ្នឹងយកទៅលាតត្រដាងដើម្បីវាយប្រហារធ្វើមូលបង្កាច់ទៀតគឺថាជារឿងមួយដែលថាធ្ងន់ធ្ងរមែនទែនហើយយើងឃើញហើយគឺសាវតានេះយើងឃើញតាំងពីរឿងអាស័យហាអីហ្នឹងដែលមានថតវីដេអូលួចសម្លេងថាក់ដឹកនាំជាពិសេសគឺបបប្រឆាំងតែម្ដងត្រូវគេហៅថាតាម harassment គឺថាតាមផ្ដន់ទាតាមកោសគ្រោះកម្មធ្វើបាបកម្មធ្វើទុកបុកម្នេញគ្រប់បែបយ៉ាងទាំងអស់ហើយលួចស្ដាប់ពេលណាអីពេលណាតាមទំនើងចិត្តតាមអំពើចិត្តដែលថាក់ដឹកនាំដែលរបបដែលគ្មានហៅថាគ្មានច្បាប់តែម្ដងគាត់ថាគ្មានច្បាប់តែម្ដងអញ្ចឹងហើយយើងឃើញហើយអាស័យហាអ្នកណាក៏គេសង្ស័យថាអាស័យហាហ្នឹងគឺដាក់ដឹកនាំកម្ពុជាហើយគឺលោកហ៊ុនសែនក៏ប៉ុន្តែគេគ្មានភ័ស្តុតាងគេគ្មានអ្វីទាំងអស់ក៏ប៉ុន្តែកម្មពីវាតន់ជន់កែងបាទកម្មពីតន់ជន់កែងនៅត្រង់ថាបន្ទាប់ពីមានការសង្ស័យគ្រប់បែបយ៉ាងដោយគ្មានភ័ស្តុតាងដែលគេជឿថាភាគច្រើនគឺការលួចសន្តិនិកស្ដាប់អីទាំងអស់ហ្នឹងគឺលោកនាយករដ្ឋមន្ត្រីបញ្ជាតែម្ដងបែរជាលើកនេះគាត់បង្ហាញមុខដោយខ្លួនឯងតែម្ដងការលើកឡើងរបស់បណ្ឌិតសូណារ៉ូនេះនៅបន្ទាប់ពីលោកហ៊ុនសែនបានលបលួចស្ដាប់និងចូលរួមកិច្ចប្រជុំជាមួយសកម្មជនគណបកប្រឆាំងដល់ដឹកនាំដោយលោកឡុងរីកាលពីថ្ងៃទី9កញ្ញាមានត្រា97នៃច្បាប់ស្ដីពីការគ្រប់គ្រងទូរគមនាគមន៍ចែងថាការលបស្ដាប់ឬការលួចថតសម្លេងសន្ទនាដោយប្រើទូរគមនាគមន៍ដោយបុគ្គលពុំមែនជាភាគីនៃកិច្ចសន្ទនាត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី1ខែទៅ1ឆ្នាំនិងពិន័យជាប្រាក់ពី100,000ទៅ200,000រៀលក្រៅពីនេះទៀតនៅមានរដ្ឋធម្មនុញ្ញនិងក្រមព្រហ្មទណ្ឌថែមទៀតដែលចែងពីទោសទណ្ឌអ្នកលួចលបថតសម្លេងសន្ទនានេះដល់ទីនេះតើទៅនឹងបញ្ហានេះព្រះតេជគុណបបន្ទិញស្ថាបនិកបណ្ដាញប្រសង់អាយក្រិចដើម្បីយុទ្ធធម៌សង្គមមានថ្នាក់ដឹកការថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពូកែខាងប្រព្រឹត្តអំពើស្មោកគ្រប់ព្រះអង្គបានថែមថាការលបលួចថតសម្លេងរដ្ឋីនេះមិនត្រឹមតែជារឿងល្មើសច្បាប់ប៉ុណ្ណោះទេតែជាការខុសសីលធម៌ក្នុងនាមជាអ្នកដឹកនាំផងដែរព្រះអង្គទាមទារឲ្យលោកហ៊ុនសែនត្រូវតែហ៊ានចេញមុខមកទទួលកំហុសរបស់ខ្លួនចំពោះទង្វើគ្មានសីលធម៌នេះហើយតុលាការវិញក៏ត្រូវតែស៊ើបអង្កេតករណីនេះដែរតុលាការត្រូវចាត់វិធានការស៊ើបអង្កេតឲ្យបានត្រឹមត្រូវទី2ហ៊ុនសែនខ្លួនឯងត្រូវហ៊ានទទួលស្គាល់កំហុសហើយសមាលាប្រាប់ពលរដ្ឋថាខ្លួនបានប្រព្រឹត្តកំហុសក្នុងនាមជាអ្នកដឹកនាំហើយផ្ដាំផ្ញើសូមកុំឲ្យមានដឹកនាំក្នុងគណៈបកប្រឆាំងក្តីគណៈបកដទីក្តីប្រជាពលរដ្ឋខ្មែរដែលត្រៀមខ្លួនខ្លាយទៅជាមានដឹកនាំក្តីកុំធ្វើគំរូតាមគាត់ព្រោះគាត់គឺជាគំរូមេដឹកនាំដែលបង្កការឈឺចាប់ជាលក្ខណៈជីវិតឯកជនផងជាលក្ខណៈប្រទេសជាតិផងអញ្ចឹងបើសិនជាហ៊ុនសែនហ៊ានសមាលាទូហ៊ានទទួលកំហុសចំពោះមុខប្រជាពលរដ្ឋអានឹងប្រជាពលរដ្ឋនៅនឹកអាណិតអាសូរខ្លះលោកហ៊ុនសែនបានសារភាពប្រាប់ទៅប្រធានដឹកនាំអង្គប្រជុំសកម្មជនគណបកប្រឆាំងលោកឡុងរីកាលពីថ្ងៃទី9កញ្ញាថាលោកធ្លាប់បានលបលួចស្ដាប់មន្ត្រីគណបកប្រឆាំងប្រជុំសម្ងាត់នេះជាយូរមកហើយខ្ញុំបានស្ដាប់ខ្ញុំបានចូលស្ដាប់ច្រើនដងហើយសូមបីតយុគមិញលោករីឯងប្រជុំជាមួយមោសហូដែលពង្រឹងនៅខាងបង្កនៅហ្វីលីពីនក៏ខ្ញុំបានទទួលរួចមកហើយដែរខ្ញុំបានស្ដាប់រីឯមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងវិញលោកឡុងរីអះអាងថាទោះបីជាលោកហ៊ុនសែនបានស្ដាប់កិច្ចប្រជុំរបស់គណៈបកប្រឆាំងបែបនេះក្តីតែលោកថាលោកហ៊ុនសែនអាចស្ដាប់កិច្ចប្រជុំណាដែលគណៈបកសង្គ្រោះជាតិចង់ឲ្យលោកលឺតែប៉ុណ្ណោះលោកឡុងរីអះអាងថាកិច្ចប្រជុំរបស់គណៈបកប្រឆាំងមាន3សំខាន់គឺទី1កិច្ចប្រជុំបើកចំហទី2កិច្ចប្រជុំពាក់កណ្ដាលសម្ងាត់និងទី3កិច្ចប្រជុំសម្ងាត់
ភាពសំណាក់របស់យើងអត់ដែលបែកគ្រីទេគណៈប្រជុំចំហកន្លែងខ្លះក៏យើងចង់បញ្ជាក់ដែរថាយើងចង់បញ្ជូនព័ត៌មាននឹងឲ្យលឺណាជាសារនយោបាយរបស់គណៈបក្សសង្គ្រោះជាតិដែលគេតែងតែចោទថាយើងស្លាប់យើងងាប់ចឹងអីទាំងព្រលឹងសង្គ្រោះជាតិអត់ស្លាប់អត់ងាប់ទេហើយយើងមានមោទនភាពណាស់នៅពេលដែលគេថាយើងស្លាប់ប៉ុន្តែម្នាក់ៗបារម្ភខ្លាចតែខ្មោចខ្លាចតែព្រលឹងខ្មោចនឹងព្រួយបារម្ភដេកអត់លក់បាក់អត់ល្ហើយភ័យណាស់ព្រួយណាស់អានឹងមិនចាប់ទុកថាស្លាប់ទេយើងកំពុងតែព្រួយយើងកំពុងតែភ័យអញ្ចឹងមិនរកការជជែកគ្នាឲ្យច្បាស់លាស់ទៅដើម្បីតម្កល់ផលប្រយោជន៍ជាតិជាធំដោះស្រាយបញ្ហាជួនប្រជាប្រដ្ឋខ្មែរដែលកំពុងតែរងគ្រោះនេះជាចំហដាច់ខាតរបបលហ៊ុនសែនតែងតែលបលួចថតសម្លេងសន្តានីឯកជនរបស់អ្នកដតីជារឿយសម្ដីសារភាពរបស់លហ៊ុនសែននៅពេលនេះហាក់បានបង្ហាញមុខមាត់ពិតរបស់បរិសម្នាក់ដែលមានជំនាញខាងលួចស្ដាប់និងលួចថតសម្លេងរាប់តាំងពីរឿងលើក្រែឡើងទៅនោះថាជាអ្នកណាអ្នកវិភាគថាលហ៊ុនសែនច្បាមចង់ដឹងគ្រប់រឿងបែបនេះមិនមែនបង្ហាញថាលោកជាបរិសខ្លាំងនោះឡើយផ្ទុយទៅវិញសោបញ្ជាក់ថាលោកមានជំងឺមិនទុកចិត្តលើសមត្ថភាពដឹកនាំរបស់ខ្លួនហើយនៅមិនសុខចង់ដឹងរឿងអ្នកដតីអ្នកវិភាគថាលហ៊ុនសែនលោបលួចចូលរួមកិច្ចប្រជុំរបស់គណៈបកប្រឆាំងគឺជាតកតាងកាន់តែច្បាស់ដើម្បីឲ្យតុលាការអាចអនុវត្តនីតិវិធីរបស់ខ្លួនដើម្បីចាត់ការលោកទៅតាមផ្លូវច្បាប់ខ្ញុំទីនសាការីយ៉ាអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនបាទលោកដានៀងកញ្ញាជាទីមេត្រីលោកដានៀងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទពាក់ព័ន្ធនឹងដំណើរទស្សនកិច្ចរបស់លោកសំរងស៊ីវិញម្ដងបាទលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិកំពុងតែធ្វើទស្សនកិច្ចនៅប្រទេសកាណាដានិងនៅក្នុងសហរដ្ឋអាមេរិកក្នុងដំណើរទស្សនកិច្ចរបស់លោកនេះលោកបានមានពេលវេលាចំនួន1ខែគឺចាប់ពីថ្ងៃទី20ខែសីហាកន្លងមកហើយបេសកកម្មរបស់លោកនេះនឹងជួបជាមួយនឹងអ្នកមុខអ្នកការនៃរដ្ឋបាលសហរដ្ឋអាមេរិកសមាជិកព្រឹទ្ធសភានិងសមាជិករដ្ឋសភាសំខាន់ៗមួយចំនួនទៀតដែលកំពុងធ្វើច្បាប់ដាក់ទណ្ឌកម្មមេរិកនំកម្ពុជាដែលរំលោភសិទ្ធិមនុស្សនិងរំលោភលទ្ធិប្រជាធិបតេយ្យបាទលោកសំរាស៊ីនឹងជួបអ្នកគាំទ្ររបស់លោកមុននឹងជួបសមាជិកព្រឹទ្ធសភានិងរដ្ឋសភាសហរដ្ឋអាមេរិកបាទនៅពេលបន្តិចទៀតនេះយើងនឹងមានសម្ភាសជាមួយនឹងអនុប្រធានគណៈបក្សសង្គ្រោះជាតិគឺលោកស្រីមូសុហួរដើម្បីដឹងថាតើដំណើរទស្សនកិច្ចរបស់លោកសំរាស៊ីនៅសហរដ្ឋអាមេរិកនិងនៅប្រទេសកាណាដានោះប្រព្រឹត្តទៅយ៉ាងដូចម្តេចហើយមានការជួបជុំគ្នាជាមួយនឹងសកម្មជនអ្នកគាំទ្រយ៉ាងដូចម្តេចខ្លះបាទសូមលោកនាងរងចាំស្ដាប់បទសម្ភាសនេះកុំបីខាននៅពេលបន្តិចទៀតនេះបាទសូមអរគុណបាទលោកនាងកញ្ញាជាទីមេត្រីលោកនាងក៏អាចស្ដាប់ការផ្សាយវិទ្យុអស៊ីសេរីដំណើរគ្នានឹងការផ្សាយលើបណ្ដាញសង្គម Facebook និង YouTube តាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ឬតទៅនេះបាទពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9940 kHz ស្មើនឹងកម្ពស់30ម៉ែត្របាទនៅពេលព្រឹកចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្របាទសូមអរគុណបាទលោកនេះកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងសំណុំរឿងរបស់សកម្មជនគណៈបកសង្គ្រោះជាតិនិងបញ្ហានៅគណៈនឹងដំណើរការនៃទស្សនកិច្ចរបស់លោកនាយកលោកសំរាស៊ីនដែរហើយនឹងការគម្រាមកំហែងទៅលើមន្ត្រីអ្នកវិភាគនៃអ្នកវិភាគនយោបាយទៅលើបញ្ហាថ្មីថ្មីនេះបាទក្រមយុវជននិងមន្ត្រីសង្គមស៊ីវិលរិះគន់មេរិកនំរបបក្រុងភ្នំពេញដែលប្រកាសតាមចាប់ខ្លួនអ្នកវិភាគនយោបាយលោកបណ្ឌិតសេងសេរីនិងគម្រាមកំហែងលោកបណ្ឌិតមីនីពាក់ព័ន្ធនឹងរឿងសម្ដែងមតិបាទពួកគាត់ចាត់ទុកថាការបញ្ចេញមតិបញ្ចេញទស្សនៈរបស់អ្នកវិភាគទាំងពីររូបនៅក្នុងសង្គមប្រជាធិបតេយ្យនោះមិនមែនជាបទល្មើសនោះទេបាទទន្ទឹមគ្នានេះលោកបណ្ឌិតសេងសេរីអះអាងថាលោកនៅតែបន្តកិច្ចការងាររបស់លោកដដាលបើទោះបីជាលោករងនៅការគម្រាមកំហែងរហូតដល់អាយុជីវិតយ៉ាងណាក៏ដោយចុះបាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីម៉ៅសុធីនីមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះក្រមយុវជននិងមន្ត្រីសង្គមស៊ីវិលទាមទារឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ឈប់ការគម្រាមកំហែងលើអ្នកវិភាគនយោបាយនិងទម្លាក់ចោលការចោទប្រកាន់មិនត្រឹមត្រូវលើបណ្ឌិតសេងសារីជាដើមចាំមន្ត្រីសម្របសម្រួលគម្រោងនៃសមាគមបណ្ដាញយុវជនកម្ពុជាលោកអូតឡាទីន
ថ្លែងថាក្នុងនាមជាយុវជនមួយរូបលោកសោកស្ដាយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងតែព្រមានទៅលើបញ្ញវន្តមិនឲ្យបញ្ចេញមតិយោបល់ដោយសន្តិវិធីដើម្បីចូលរួមចំណែកកែលម្អនៅចំណុចខ្វះខាតនៃការដឹកនាំប្រទេសចាលោកមើលឃើញថាការបញ្ចេញទស្សនៈរបស់អ្នកវិភាគនយោបាយទាំងបណ្ឌិតមានីនិងបណ្ឌិតសេងសារីគឺជារឿងល្អនៅក្នុងសង្គមប្រជាធិបតេយ្យហើយគួរតែទទួលបាននូវការលើកទឹកចិត្តមិនជាការគំរាមកំហែងឬការដាក់ទោសទណ្ឌនោះឡើយខ្ញុំគិតថានៅក្នុងសង្គមប្រជាធិបតេយ្យការចូលរួមបញ្ចេញមតិយោបល់រិះគន់ក្នុងន័យស្ថាបនាគួរតែត្រូវបានលើកទឹកចិត្តអញ្ចឹងណាហើយវាគឺជារឿងដែលអាម៉ាស់មួយដែលនាយករដ្ឋមន្ត្រីគាត់កាន់កិច្ចការងាររាប់សិបឆ្នាំហើយប៉ុន្តែគាត់បែរទៅជាមិនអាចទទួលយកនៅពាក្យសម្ដីដែលជាប្រជាពលរដ្ឋរិះគន់ក្នុងន័យស្ថាបនាណាហើយចំណុចនេះខ្ញុំគិតថាវាគឺជាការរឹតបន្តឹងសិទ្ធិសេរីភាពនៅក្នុងការចូលរួមបញ្ចេញមតិក្នុងសង្គមប្រជាធិបតេយ្យបាទមន្ត្រីសង្គមស៊ីវិលរូបនេះយល់ឃើញថាទោះបីជារដ្ឋាភិបាលព្យាយាមរឹតបន្តឹងសិទ្ធិសេរីភាពបញ្ចេញមតិបែបណាក្តីក៏នៅតែមានប្រជាពលរដ្ឋនិស្សិតនិងបញ្ញវន្តមួយចំនួនបន្តបញ្ចេញមតិរិះគន់ក្នុងន័យស្ថាបនាដដែលប្រសិនបើបញ្ហាសង្គមនៅតែកើតមានហើយគ្មានដំណោះស្រាយសមរម្យការប្រើប្រាស់ភាសាគំរាមកំហែងរបៀបនេះខ្ញុំគិតថាគួរតែឈប់បន្តទៀតគួរតែធ្វើការលើកទឹកចិត្តដល់ប្រជាពលរដ្ឋជាពិសេសយុវជននិស្សិតបញ្ញវន្តឲ្យគាត់ក្លាហានក្នុងការចូលរួមបញ្ចេញមតិយោបល់ហើយក្នុងនាមអ្នកដឹកនាំរដ្ឋត្រូវតែទទួលយកនៅពីហុគគំនិតពីហុគយោបល់ពីអ្នកដែលធ្វើការរិះគន់នឹងហើយខ្ញុំជឿថាភាសាគំរាមកំហែងរបស់គាត់លើកនេះវាមិនអាចថារៀងស្ទះដល់ដំណើរការនៅក្នុងការចូលរួមបញ្ចេញមតិយោបល់របស់និស្សិតបញ្ញវន្តដែលគាត់កំពុងតែធ្វើកិច្ចការងារនឹងបានទេដរាបណាបញ្ហាសង្គមនៅតែកើតមានការចេញមតិយោបល់រិះគន់ក្នុងន័យស្ថាបនារិះគន់អភិបាលចន្លោះនឹងឲ្យភិមមានភាពសកម្មឡើងវិញគឺនៅតែមានចាស់ស្តៀងគ្នានេះប្រសង់មួយអង្គដែលតែងតែឈឺឆ្អាលបញ្ហាសង្គមនយោបាយនិងធនធានធម្មជាតិគឺបដជគុណបូបេតមានតរដេកាថាប្រអង្គមិនចម្លែកទេដែលលោកហ៊ុនសែនជេរប្រមាថនិងគំរាមកំហែងបញ្ញវន្តមិនឲ្យបញ្ចេញមតិរិះគន់របបលោកបែបនេះពីព្រោះលោកហ៊ុនសែនមានចរិតជាមេដឹកនាំផ្ដាច់ការចាប់ព្រះអង្គយល់ថាមូលហេតុដែលលោកហ៊ុនសែនបន្តធ្វើទុកបុកម្នេញដល់ក្រុមបញ្ញវន្តបែបនេះពីព្រោះលោកកំពុងមានជំងឺភ័យខ្លាចបាត់បង់អំណាចដោយសារប្រជាប្រិយភាពធ្លាក់ចុះដុនដាបខ្លាំងស្មើគាត់ថាលោកហ៊ុនសែនជាមេដឹកនាំអគុណធម៌លោកហ៊ុនសែនអដែលយោធាអដែលយោទស្សនៈបញ្ញវន្តយោទស្សនៈសង្គមក៏យោទស្សនៈយុវជនដាក់ក្នុងខ្លួនរបស់គាត់ដើម្បីកែលម្អក្នុងការដឹកនាំរបស់គាត់ទេបើសិនតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានគំនិតចង់កែចរិតរបស់គាត់ចង់កែអ្វីដែលគាត់ដឹកនាំអាត្មាគាត់ថាប្រហែលជាសង្គមខ្មែរយើងនឹងមានការផ្លាស់ប្ដូរនិងមានការរីកចម្រើនដែរបើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ចេះយោទស្សនៈណានប្រាយទស្សនៈបណ្ឌិតនានាទស្សនៈបញ្ញវន្តនានាដែលបានវិភាគប្រាប់គាត់ណាចាក្រៅពីនេះមានប្រជាប្រដ្ឋយុវជននិងមន្ត្រីសង្គមស៊ីវិលជាច្រើនអ្នកផ្សេងទៀតបានបង្ហោះសារនៅលើ Facebook ដើម្បីគាំទ្របណ្ឌិតមាលីនិងបណ្ឌិតសេងសារីដែលបានលះបង់ពេលវេលានិងកម្លាំងកាយចិត្តចែករំលែកចំណេះដឹងនិងការផ្ដល់វិភាគអំពីបញ្ហាសង្គមនិងនយោបាយដល់ប្រជាប្រដ្ឋទូទៅដោយមិនទទួលបានកម្រៃអ្វីឡើយជាយុវជនខ្លះក៏បានបង្ហោះរូបថតបណ្ឌិតសេងសារីនិងភ្ជាប់ជាមួយសារតែថាត្រីភិបបញ្ចេញមតិនៅក្នុងសង្គមប្រជាធិបតេយ្យមិនមែនជាបទអូក្រិដ្ឋនោះឡើយចាប់រដ្ឋខ្លះទៀតលើកឡើងថាលោកហ៊ុនសែនមិនត្រូវតាំងខ្លួនជាម្ចាស់ប្រទេសផ្ដាច់មុខតែម្នាក់ឯងនោះទេពោលគឺត្រូវតែបើកឱកាសឲ្យប្រជាប្រដ្ឋគ្រប់រូបដែលជាម្ចាស់ប្រទេសដែរនោះមានសិទ្ធិបញ្ចេញមតិស្របតាមច្បាប់ជាតិនិងអន្តរជាតិដើម្បីជាប្រយោជន៍ដល់ប្រទេសជាតិទាំងអស់គ្នាចាប់ប្រតិកម្មរបស់សង្គមស៊ីវិលនិងសាធារណជនបែបនេះកើតមានឡើងបន្ទាប់ពីមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនកាលពីថ្ងៃទី17ខែកញ្ញាបានប្រើភាសាជេរប្រមាថនិងគំរាមកំហែងអ្នកវិភាគនយោបាយពីររូបគឺលោកបណ្ឌិតមាននីនិងបណ្ឌិតសេងសារីជាមេដឹកនាំក្រាញអំណាចរូបនេះបានប្រកាសតាមចាប់ខ្លួនបណ្ឌិតសេងសារីដោយសារតែអ្នកវិភាគរូបនេះបានបង្ហោះទស្សនវិភាគទៅលើបណ្ដាញសង្គម Facebook អំពីលក្ខណ្ឌ6ចំណុចដែលអាចបង្កើតរដ្ឋាភិបាលបង្រួបបង្រួមជាតិតាមការអំពាវនាវរបស់លោកសំរង្ស៊ី
ព្រោះអានឹងមានការចាប់ខ្លួនមើលយកវាមកសួរមើលអា6ចំណុចជាលក្ខខណ្ឌសម្រាប់បង្កើតរដ្ឋាភិបាលក្រៅប្រទេសហើយលើកទឹកចិត្តបង្កើតហើយបង្កើតឲ្យគុកមិនមែនត្រឹមតែគុកទេណាតែហៅថាចលនាឧទាមគេបាញ់ហងគេឃើញគេបាញ់មិនមែនជាសិទ្ធិប្រជាមកទេទេសូមបញ្ជាក់ឲ្យហើយអារឿងក្របខណ្ឌបកនយោបាយផ្សេងរឿងចលនាប្រាប់អាវុធផ្សកពោះគេធ្វើតាមបែបភូមិមានចលនាប្រាប់អាវុធមានអង្គការចាត់តាំងនយោបាយនឹងយោធារបស់គេរឿងអីដែលយើងមិនត្រូវប្រាជួយជួយងាប់ចាទោះជាមានការគម្រាមដល់អាយុជីវិតនិងការប្រកាសតាមចាប់ខ្លួនពីសំណាក់លោកហ៊ុនសែនបែបនេះក្តីអ្នកវិភាគនយោបាយនិងសង្គមបណ្ឌិតសេងសារីអះអាងថាលោកមិនតក់ស្លុតក្នុងរឿងនេះទេជាលោកក៏បានផ្ញើសារអរគុណដល់អ្នកគ្រប់គ្រងរូបលោកនិងអំពីនាវអភិជាប្រដ្ឋត្រូវតែមានភាពក្លាហានបន្តនិយាយអំពីបញ្ហាសង្គមជាតិដើម្បីជំរុញឲ្យប្រទេសកម្ពុជាដើរនៅលើគន្លងប្រជាធិបតេយ្យពិតប្រាកដទោះបីជាមានការគម្រាមកំហែងពួកខ្ញុំនៅតែបន្តកិច្ចការងារនឹងដដែលតែក៏ប៉ុន្តែខ្ញុំអាចដកឃ្លាអីតិចតួចដើម្បីរក្សាស្ថានភាពហើយខ្ញុំចង់ជម្រាបជូនថាខ្ញុំបានដឹងរួចជាស្រេចទៅហើយថាផ្លូវដែលខ្ញុំដើរនេះគឺនៅជួបនៅការគម្រាមកំហែងរហូតដល់អាយុជីវិតអីចឹងជាដើមក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយខ្ញុំមិនបោះបង់ការងារដែលខ្ញុំស្រឡាញ់ចូលចិត្តទេហើយជាពិសេសនឹងខ្ញុំគិតថាកើតមកនៅក្នុងប្រទេសមួយដែលខ្ញុំស្រឡាញ់ជាប្រទេសកំណើតនិងខ្ញុំគួរតែអីទៅតាមអីដែលខ្ញុំអាចធ្វើបានដើម្បីចូលរួមចំណែកក្នុងសង្គមសម្រាប់ខ្ញុំជាបញ្ញវន្តមិនមានអីក្រៅតែពីការវិភាគចំណេះដឹងនឹងចូលរួមចំណែកក្នុងសង្គមកម្ពុជាយើងទេបាទជំវិញរឿងនេះនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតមានប្រសាសន៍ថានៅក្នុងសង្គមប្រជាធិបតេយ្យគឺប្រជាប្រដ្ឋតែងតែមានគំនិតឬក៏មតិយោបល់ខុសៗគ្នាដូច្នេះសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ពួកគាត់នេះមិនត្រូវបានជ្រៀតជ្រែកនោះឡើយបើយើងនៅខាងមើលនៅក្នុងសង្គមលទ្ធិប្រជាធិបតេយ្យយើងឃើញថាសេរីភាពនៅក្នុងការបញ្ចេញមតិសេរីភាពការរិះគន់ដើម្បីស្ថាបនាជាដើមហ្នឹងគឺជារឿងមួយដែលចូលរួមនៅក្នុងការអភិវឌ្ឍសង្គមជាតិដែរពីព្រោះមតិឬការលើកឡើងដែលផ្ទុយវាមិនមែនសិទ្ធិប្រឆាំងទាំងអស់ទេអញ្ចឹងវាមានលក្ខណៈខ្លះជាការលើកឡើងដើម្បីឲ្យមានការត្រិះរិះការពិចារណាទៅរកភាពរីកចម្រើនផងដែរជាបណ្ឌិតមាលីនិងបណ្ឌិតសេងសារីត្រូវបានប្រជាប្រដ្ឋចាត់ទុកថាជាអ្នកវិភាគនយោបាយឯករាជ្យដែលលេចធ្លោបន្ទាប់ពីលោកបណ្ឌិតកែមលីត្រូវបានឃាតកោបាញ់សម្លាប់កាលពីឆ្នាំ2016ក្រុមអង្គការជាតិនិងអន្តរជាតិតែងតែទទូចដល់រដ្ឋាភិបាលលោកហ៊ុនសែនឲ្យបញ្ឈប់ការបង្ក្រាបលើសេរីភាពបញ្ចេញមតិនិងសិទ្ធិជាមូលដ្ឋានផ្សេងទៀតរបស់ប្រជាប្រដ្ឋពីព្រោះថានេះជាទង្វើផ្ទុយពីរដ្ឋធម្មនុញ្ញនិងច្បាប់សិទ្ធិមនុស្សអន្តរជាតិជាពិសេសវាអាចធ្វើឲ្យក្រមប្រទេសប្រជាធិបតេយ្យដាក់ទណ្ឌកម្មបន្ថែមទៀតលើកម្ពុជាចា៎នាងខ្ញុំមកសុធានីវិទ្យុអាស៊ីស្រីប្រធានាទី Washington បាទលោកដានៀងកញ្ញាជាទីមេត្រីលោកដានៀងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីស្រីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទពាក់ព័ន្ធនឹងស្ថានភាពនយោបាយនេះដែរលោកសំរងស៊ីប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិនៅពេលនេះលោកកំពុងតែបំពេញទស្សនកិច្ចនៅប្រទេសកាណាដាបន្ទាប់ពីលោកបានមកបំពេញទស្សនកិច្ចនៅក្នុងសហរដ្ឋអាមេរិកនេះចាប់តាំងពីថ្ងៃទី20ខែសីហាកន្លងមកនេះបាទបេសកកម្មរបស់លោកមកពេលនេះគឺដើម្បីជួបអ្នកមុខអ្នកការរដ្ឋបាលនៃសហរដ្ឋអាមេរិកសមាជិកប្រសិទ្ធិនិងសមាជិករដ្ឋសភាសំខាន់សំខាន់ដែលកំពុងធ្វើច្បាប់ដាក់ទណ្ឌកម្មមេដឹកនាំកម្ពុជាដែលកំពុងរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យបាទលោកសំរងស៊ីនឹងជួបជាមួយអ្នកគាំទ្ររបស់លោកមុននឹងជួបជាមួយនឹងសមាជិកប្រសិទ្ធិនិងរដ្ឋសភាសហរដ្ឋអាមេរិកបាទលោកសំរងស៊ីក៏គ្រោងនឹងថ្លែងផ្ទាល់មាត់ទៅកាន់សមាជិកសភានិងមន្ត្រីសហរដ្ឋអាមេរិកអំពីស្ថានភាពនៅក្នុងប្រទេសកម្ពុជាដែលកំពុងតែមានភាពតានតឹងនាពេលបច្ចុប្បន្ននេះបាទដើម្បីចង់ដឹងថាតើដំណើរទស្សនកិច្ចរបស់ប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិមកសហរដ្ឋអាមេរិកនិងនៅប្រទេសកាណាដានៅពេលនេះបានប្រព្រឹត្តទៅយ៉ាងដូចម្តេចហើយមានសកម្មភាពជួបជាមួយនឹងសកម្មជនអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិយ៉ាងណានោះបាទនៅពេលនេះយើងបានអញ្ជើញលោកស្រីមូសុហួរដែលជាអនុប្រធានគណៈបក្សសង្គ្រោះជាតិដើម្បីឲ្យលោកស្រីបានបកស្រាយនិងប្រាប់អំពីសកម្មភាពខ្លះៗនៃដំណើរទស្សនកិច្ចរបស់ប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកសំណាស៊ីឥឡូវនេះខ្ញុំបាទឃើញលោកជំទាវបានឡើងមកលើអេក្រង់ការផ្សាយផ្ទាល់របស់វិទ្យុអស៊ីសេរីនៅក្នុងពេលនេះហើយខ្ញុំបាទសូមជម្រាបសួរលោកជំទាវពីចម្ងាយទៀត
ជំរាបសួរលោកសិបណ្ឌិតចាស់ជំរាបសួរបងប្អូនជនរួមជាតិដែលកំពុងតែទស្សនានៅស្ដាប់វិទ្យុអាស៊ីសេរីចាស់បាទលោកជំទាវខានជួបលោកជំទាវយូរហើយហើយពេលនេះចុងសប្ដាហ៍ផងតើមានសុខទុក្ខអីយ៉ាងម៉េចទេលោកជំទាវបាទជាការធម្មតាយើងជួបការងារអត់មានគិតថាចុងសប្ដាហ៍ដើមសប្ដាហ៍ទេជួបការងាររហូតបាទថាសអរគុណថាគ្រឿងសុខនិងទុក្ខជាធម្មតាជាភាសាដែលយើងសួរគ្នាទៅវិញទៅមកប៉ុន្តែសុខយើងនិងទុក្ខយើងគឺនៅប្រទេសកម្ពុជាបើសិនជាប្រទេសយើងសុខយើងសុខប្រទេសយើងមិនសុខយើងក៏មិនសុខហើយក៏យើងមិនសប្បាយដែរចា៎បាទតកតោនឹងសុខនិងទុក្ខនៅប្រទេសកម្ពុជាពលរដ្ឋកម្ពុជានៅពេលនេះលោកសមរាសីបានមកបំពេញទស្សនកិច្ចនៅក្នុងសហរដ្ឋអាមេរិកនេះហើយនឹងពេលនេះឬដំណឹងថាលោកកំពុងតែបំពេញទស្សនកិច្ចធ្វើដំណើរពីសហរដ្ឋអាមេរិកបន្ទាប់ពីលោកបានមកដល់សហរដ្ឋអាមេរិកកាលពីថ្ងៃទី20ខែសីហាកន្លងទៅនេះលោកបានទៅប្រទេសកាណាដាថ្មីៗនេះចង់ដឹងថាតើការស្វែងរកសុខទុក្ខរកសន្តិភាពរកការស្រស់ស្រួលមួយដើម្បីឲ្យប្រទេសកម្ពុជានឹងធ្វើដំណើរទៅលើកន្លងប្រជាធិបតេយ្យសិទ្ធិមនុស្សនោះតើដំណើរទស្សនកិច្ចដំណើរទស្សនកិច្ចរបស់លោកនៅពេលនេះបន្ទាប់ពីប្រមាណថ្ងៃកន្លងនេះមានសកម្មភាពបានជួបជាមួយនឹងអ្នកគាំទ្រយ៉ាងម៉េចដែរជួបជាមួយនឹងមន្ត្រីការទូតធំធំយ៉ាងម៉េចជាពិសេសពេលនេះលោកកំពុងតែនៅប្រទេសកាណាដានោះចង់ឲ្យលោកជំទាវរៀបរាប់អំពីសកម្មភាពរបស់លោកនៅប្រទេសកាណាដានោះយ៉ាងម៉េចខ្លះឲ្យមុននឹងលោកត្រឡប់មកប្រទេសនៅសហរដ្ឋអាមេរិកវិញនេះបាទចាមុននឹងខ្ញុំចាប់ដើមខ្ញុំសូមជម្រាបថាបងប្អូនជនរួមជាតិនៅពេលនេះគឺជាពេលដែលប្រទេសកាណាដាប្រទេសអាមេរិកទូទាំងសកលលោកកំពុងតែប្រឈមនឹង COVID-19 ធ្ងន់ធ្ងរណាស់ជាពិសេស Delta ចាដែលប្រភេទថ្មីមួយយើងឃើញថាលោកប្រធានស្ដីជាសម្រាប់ស៊ីអញ្ជើញមកដល់សហរដ្ឋអាមេរិកនេះមិនមែនជារឿងធម្មតាទេពីព្រោះនៅប្រទេសអាមេរិកគេមានគោលការណ៍មួយគិតថាជាការណែនាំរបស់លោកប្រធានាធិបតី Joe Biden គឺប្រទេសដែលនៅក្នុងចង្កោម Schengen ទីប្រទេសនៅអឺរ៉ុបហ្នឹងមិនអាចចូលមកប្រទេសអាមេរិកបានទេលុះត្រាតែមានការអនុញ្ញាតពិសេសពីក្រសួងកិច្ចការបរទេសឬក្រសួងសន្តិសុខនៃសហរដ្ឋអាមេរិកលោកប្រធានសមរង្ស៊ីបានអញ្ជើញមកដល់នេះដោយសារសហរដ្ឋអាមេរិកបានផ្តល់ជូនទៅដល់លោកនៅវីសាពិសេសមួយវីសានេះគឺជាវីសាមួយដែលអនុគ្រោះលើកលែងទៅដល់ពលរដ្ឋណាពលអ្នកដែលចូលមកប្រទេសអាមេរិកហើយដែលប្រទេសអាមេរិកយល់ឃើញថាជាអ្នកដែលអាចមានផលប្រយោជន៍ផ្ដល់ផលប្រយោជន៍ទៅដល់ប្រទេសអាមេរិកផលប្រយោជន៍ជូនទៅដល់ប្រទេសអាមេរិកគឺមានអីចំពោះលោកប្រធានសេចក្ដីសម្រងស៊ីគឺរឿងប្រជាធិបតេយ្យនឹងឯងគោលការណ៍នៃនឹងតម្លៃនៃសិទ្ធិមនុស្សសេរីភាពនិងប្រជាធិបតេយ្យនេះគឺជារឿងដែលសហរដ្ឋអាមេរិកស៊ីចង្វាក់គ្នាជាមួយនឹងយើងទាំងអស់គ្នាដែលជាគណៈបក្សសង្គ្រោះជាតិជាអ្នកប្រជាធិបតេយ្យដូច្នេះនៅលើលក្ខខណ្ឌនេះហើយដែលលោកប្រធានស្ដីទីសម្រាប់ស៊ីអាចអញ្ជើញមកដល់សហរដ្ឋអាមេរិកហើយវីសានោះបានរហូតដល់មួយឆ្នាំទស្សនកិច្ចលោកប្រធានស្ដីទីឥឡូវនេះកំពុងតែនៅតូរ៉ន់តូនៅប្រទេសកាណាដាហើយនៅខែស្អែកអញ្ជើញទៅដល់ម៉ុងក្រែលចារដ្ឋផ្សេងផ្សេងពីគ្នាហើយលោកប្រធានក៏បានលោកប្រធានស្ដីទីក៏បានជួបជាមួយនឹងតំណាងរាស្ត្រនៃតំបន់នៅតូរ៉ន់តូហើយដោយសារនៅពេលនេះនៅប្រទេសកាណាដាគេកំពុងតែធ្វើឃោសនាយុទ្ធនាការឃោសនាបោះឆ្នោតនៅថ្ងៃ20ប្រទេសកាណាដាគេនឹងបោះឆ្នោតជ្រើសរើសអ្នកតំណាងរាស្ត្រយើងអត់បានជួបជាមួយអ្នកមុខអ្នកការនៅប្រទេសកាណាដាទេក៏ប៉ុន្តែយើងជួបជាមួយនឹងតំណាងនៃគណៈបកចាស់នីមួយនីមួយចឹងយើងឃើញថាទស្សនកិច្ចជាទស្សនកិច្ចផ្លូវការដែលផលប្រយោជន៍រួមគឺផ្ដល់ជូនទៅដល់លទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សនិងសេរីភាពទៅដល់ពលរដ្ឋប្រទេសកម្ពុជាយើងហើយយើងចាប់ដៃជាមួយរដ្ឋាភិបាលនៅប្រទេសដែលមានគោលការណ៍ដូចគ្នាគឺទីលើកស្ទួយនៅលទ្ធិប្រជាធិបតេយ្យសិទ្ធិសេរីភាពនិងសិទ្ធិមនុស្សប្រជាធិបតេយ្យហើយកុំភ្លេចថានេះគឺជារដូវដែលមាន COVID-19 ធ្ងន់ធ្ងរណាស់ចា៎បាទបាទអរគុណលោកជំទាវចំពោះការរៀបរាប់អំពីសកម្មភាពរបស់លោកប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិនៅប្រទេសកាណាដានេះនៅពេលបន្តិចទៀតនេះលោកនឹងវិលត្រឡប់មកសហរដ្ឋអាមេរិកវិញតាមសេចក្តីប្រកាសរបស់គណៈបក្សសង្គ្រោះជាតិដឹងថាថ្ងៃ23ខែកញ្ញាខាងមុខនេះនឹងមានកិច្ចប្រជុំមួយនឹង
មានការជួបជុំក្រុមសកម្មជនគណៈបក្សសង្គ្រោះជាតិអ្នកគាំទ្រផ្សេងៗជាពិសេសប្រជាពលរដ្ឋទូទៅដែលកំពុងរស់នៅក្នុងសហរដ្ឋអាមេរិកនេះនៅតំបន់រដ្ឋធានី Washington បាទនៅថ្ងៃទី23កញ្ញាខាងមុខនេះមុននឹងលោកជួបជាមួយនឹងមន្ត្រីអ្នកមុខអ្នកការរដ្ឋបាលរដ្ឋធានី Washington នេះជាពិសេសជួបជាមួយនឹងប្រសិទ្ធិរដ្ឋសភានិងមន្ត្រីប្រទេសទៀតនៅសហរដ្ឋអាមេរិកនេះចង់ដឹងថាតើមកដល់ពេលនេះកម្រងជួបជាមួយសមាជិកប្រសិទ្ធិរដ្ឋសភានិងមន្ត្រីនិមុខអ្នកការនឹងមុននឹងបន្ទាប់ពីជួបជាមួយនឹងអ្នកគាំទ្រនេះមកដល់ពេលនេះមានដាក់ថ្ងៃជាក់លាក់ហើយនៅបាទលោកជំទាវបាទចាខ្ញុំសូមបញ្ជាក់ជាថ្មីម្ដងទៀតទស្សនកិច្ចរបស់ទីស្តីសំរងស៊ីនៅប្រទេសកាណាដាក្តីនៅប្រទេសនៅសហរដ្ឋអាមេរិកក្តីបែងចែកជា3សកម្មភាពបែងចែកជា3ប្រភេទណាប្រភេទទី1គឺច្បាស់ហើយមកជួបជាមួយនឹងសមាជិកសភាសមាជិកប្រតិភិសមាជិកនឹងរដ្ឋាភិបាលនិងអង្គការសង្គមស៊ីវិលនៅប្រទេសអាមេរិកបាទគឺមកជាផ្លូវការជាមួយគ្នានេះបង្ហាញឲ្យឃើញថាគណៈបក្សសង្គ្រោះជាតិនៅរស់រវើកចា៎នៅរស់រវើកបងប្អូនចា៎ហើយជាមួយគ្នានេះដែរនៅទស្សនកិច្ចលោកប្រធានជួបជាស្ដីទីគឺមកជួបជាមួយនឹងសមាជិកសមាជិកាដែលគ្រប់គ្រងប្រជាពលរដ្ឋខ្មែរមិនត្រឹមតែសមាជិកសមាជិកានៃគណៈបក្សសង្គ្រោះជាតិនៅក្រៅប្រទេសនិងនៅសហរដ្ឋអាមេរិកទេគឺមកគ្រប់គ្រងអ្នកគ្រប់គ្រងទាំងឡាយតែគេមានបេះដូងគេមានគេគិតអំពីប្រទេសជាតិគេមិនភិតភ័យគេមកជួបរួមជាមួយគ្នាដូចជានៅក្នុងវត្តនៅក្នុងទីកន្លែងជួបជុំជាសាធារណៈនេះគឺជាប្រភេទមួយប្រភេទមួយទៀតគឺគេថាមកពង្រឹងសាខានៃគណៈបក្សសង្គ្រោះជាតិនៅប្រទេសអាមេរិកនេះគឺមានទ្រសាខារហូតដល់40ធំណាស់ហើយនៅទូទាំងសកលលោកមានសាខាប្រហែលជាង50-60ទៀតគឺធំមែនទែនគណៈបក្សសង្គ្រោះជាតិនៅក្នុងរយៈពេល4ឆ្នាំដែលគេរំលាយយើងចោលយើងមិនយកស្មារតីជាអ្នកចាញ់ទេទុយទៅវិញយើងយកស្មារតីជាអ្នកប្រយុទ្ធទៅលើគោលការណ៍នៃប្រជាធិបតេយ្យតែខ្ញុំមានមោទនភាពណាស់យើងខ្ញុំមានមោទនភាពណាស់នៅដែលយើងខ្ញុំបានរៀបចំឲ្យមានអនុគណៈកម្មការកិច្ចការប្រទេសនៅគ្រប់សាខានៃសហរដ្ឋអាមេរិកនឹងស្ទូទាំងប្រទេសសកលលោកយ៉ាងហើយទស្សនកិច្ចរបស់លោកប្រធានស្ដីទីសំរងស៊ីនេះគឺរៀបចំដោយអនុគណៈកម្មការកិច្ចការប្រទេសបរទេសនៃប្រទេសអាមេរិកនិងប្រទេសកាណាដាយើងអ្នកមុខនៃការដែលយើងនឹងជួបហើយបានជួបមួយខ្លះហើយតាមដោយសារកន្លែងខ្លះដោយសារ COVID-19 អ្នកមុខនៃការខ្លះអត់អាចជួបយើងបានទេនៅជាទល់មុខគ្នាគឺតាម Skype ហើយតាម Zoom ចា៎ប៉ុន្តែជាចាក់ស្ដែងចាប់ពីថ្ងៃទី21 22 23ទស្សនកិច្ចរបស់លោកប្រធានស្ដីទីសំរងស៊ីនៅ Washington DC នេះគឺពេញទាំងអស់អត់មានសល់ម៉ោងណាទេចា៎បាទអរគុណប៉ុន្តែចង់ដឹងថាថ្ងៃមានបានទាន់បានពីមុនហ្នឹងថាមិនទាន់បានកំណត់ថ្ងៃជាក់លាក់នៅឡើយក្នុងការជួបបាទបាទហើយមានហើយនៅថ្ងៃណាដែរគ្រូនឹងជួបជាមួយតំណាងប្រសិទ្ធិរដ្ឋសភានិងមន្ត្រីនៃមុខអ្នកការក្នុងរដ្ឋបាលរដ្ឋធានី Washington នេះបាទចាក់ពីថ្ងៃទី21 22 23បាទចាក់ហើយ28បាទចាក់មានកម្មវិធីបន្តបន្តបាទជាសមាជិកសភាសំខាន់ដែលជាអ្នកធ្វើបង្រៀនច្បាប់សំណើច្បាប់ស្ដីអំពីការប្រជាធិបតេយ្យនៅសាសនៅប្រទេសកម្ពុជាគឺលោកសមាជិកសភាអលិនលូវ៉ាន់តាល់និងលោកសមាជិកសភាលោកស្ទីវឆាបតទាំងពីរនេះគឺមកពីគណៈបកខខគ្នាលោកលូវ៉ាន់តាល់មកពីគណៈសាធារណរដ្ឋហើយលោកឆាបិតជួយមកពីគណៈប្រជាសំទោសលោកលោកវន្តាលមកពីគណៈប្រជាធិបតេយ្យលោកឆាបិតជួយមកពីគណៈសាធារណរដ្ឋបង្ហាញឲ្យឃើញថាគណៈទាំងពីរនេះគេធ្វើការងារជាមួយគ្នានៅក្នុងការជំរុញឲ្យមានលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាហើយជាមួយគ្នានេះដែរក៏លោកប្រធានយើងស្គាល់ថាការសម្ដែងច្បាប់នេះបានចូលទៅដល់ជាឯកច្ឆានបានអនុម័តនៅគណៈកម្មការកិច្ចការបរទេសនៅសភាហើយចឹងគេនឹងរុញទៅឲ្យមានការបោះឆ្នោតនៅសភាជាន់ក្រោមនៃសហរដ្ឋអាមេរិកដូចពេលឆាប់ឆាប់នេះចឹងហើយតែកិច្ចការយើងមកមានញឹកមែនទេហើយមួយគ្នានេះច្បាប់នេះក៏នឹងទៅដល់
hang plat the sapir, go came in some nile, or chop toy me that. Jung look at him, lady, then chop chim way in the net that were some nile chop the plat the sapir, go look at the pier, Ed Marquis, Marpi, and that back, Prachitabatai. Chim way can eat it, go look at him, then chop chim way in some magic sapir, no rat not they did that is a magic some kind of cancha. But I'll go look at him, did you him, then Jimmy Sulu, Jim Tilpia Pond, then come to Chup Chum, Nakom, Trok and Apas and Cruci, Tom Way, the Titan of Pipe by Kakanyak and Mugni, no, the Bond Rotterdam Washington. But a couple of times, Munted all June look at the Rob and Picamatini, Jim Chang, Jimmy Sulu, look at the Ta, come room, Chup Chim Wing, Netmok Nakan, no Canon Rotterdam, Rotterdam, Rotterdam Washington, how Tam Grun, Luke Ham and Tlaisa, Tall Motpong, prop the book what I know. ទន្ទឹមនឹងមានគម្រោងជួបថ្លែងសារផ្ទាល់មាត់ទៅដល់តំណាងព្រឹទ្ធសភារដ្ឋសភានៅរដ្ឋធានីវ៉ាស៊ីនតោននេះនៅឯប្រទេសកម្ពុជានៅវិញលោកជំទាវបានដឹងហើយកំពុងតែមានបញ្ហាក្តៅខ្លាំងណាស់គឺប្រមាណថ្ងៃនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រើសារគម្រាមកំហែងទៅលើអ្នកវិភាគនយោបាយមានលោកបណ្ឌិតមីនីលោកបណ្ឌិតសេងសេរីជាដើមដែលធ្វើឲ្យមានការ ពួយប្រំហើយក៏មានការកម្រិតកំហែងទៅលើសកម្មជនគណៈបក្សសង្គ្រោះជាតិមួយចំនួនដែរដោយហើយថ្មីថ្មីនេះលោកក៏មានការលោបចូលក្នុងស្ដាប់កិច្ចប្រជុំរបស់សមាជិកគណៈបក្សសង្គ្រោះជាតិតាមប្រព័ន្ធ Zoom ផងទៅគេហៅមានធ្វើឲ្យមានការចាប់អារម្មណ៍លើរឿងនេះច្រើនមែនទែនចំពោះបញ្ហានេះក្នុងជំនួបជាមួយអ្នកមុខអ្នកការរដ្ឋបាលរដ្ឋនីយរដ្ឋនីយវ៉ាស៊ីនតោនសហរដ្ឋអាមេរិកនេះនឹងលើកយកបញ្ហាអ្វីខ្លះក្រៅពីស្ថានភ
chiến đích chỉ cá cứ vô rương protect Campuchia cho lơ cô ca sân đúc sẽ lấy phiếp nâng phần chế tập tay hai lô bật chế xe xe xâm răng xí nâng lơ rương nít nơi khăn nông bạc rực bọt nấy phần chế tập tay sẽ lấy phiếp sân đúc nơi à diên tàng ngô nơi à di à khăn nê tàng ngô vì bố sân mần đú phần chế tập tay lại lần lại nít mình men xâm rạp tay mùi phật tế và phật tế tế mình men xâm rạp tay mùi đồng bán tế cứ xâm rạp tu tiên sạc cả lộ chẳng dân khuyên thả nơi bê đại là nạp bạc sông khổ chết cũng bông tài và giúp dạng mương mò và lưu cô cả ca bì là thịt và chịu tập này đi dân trời tài chứ chết chứ mùi nâng xã hạ rõ nằm rách tài hai chứ chết như bật tế ở rốt đó tài tiết để ca đạt đá đấy dù ruông khả nế bị chú tên sạc cổ lũ lưu tui là thịt và chịu tài lưu tui sẵn đủ chẳng hơi dư xông ở bằng chết ở chụp bạc à vậy đây chỉ cô ca này cái nạn bạo sòng cửa chiến đi chỉ cô ca đã dùng mặt đố để tuột bây giờ không được để đâu cả về liên bang đào thì bây giờ phát triển so mỗi ngày tiếp về lúc chúng tôi rip rop ông pi sắc cam phết là chút hai thì mà phải bay hàng mốc đi nâng miên phù với khách ai sòng khác là sao tại về liên so mà chỉ sai lúc chúng tôi bán xem chưa chấm hoa lúc dương chỉ chấm hoa này cái nạn bạo sòng cửa chiến chỉ chấm hoa tại dương nơi chỉ mỗi bộ rạch mày à với đại công phong tại các làng nước bắc tây campuchia chỉ cả môi đại tôi sợ là nâng cách smart đại cách trong politics của paris đại nâng miền cùng sam sập năm hai khuôn này tại dương mình ai đo luôn với cơ smart đại đại cách trong politics sang tiếp theo đại trong paris thì tôi chán nè số mà bảo ôn chuyên thông chuyện tu tiếng sạc cầu lục chú ở chỗ ba thải dương khăn nhôm qua thông một phần បាទលោកជំទាវសោមួយនាទីទៀតបាទសូមអញ្ជើញសាយសូមចាប់អារម្មណ៍ណាក៏ប៉ុន្តែមួយនាទីទៀតចង់ឲ្យលោកជំទាវរៀបរាប់អំពីផែនការជួបអ្នកគ្រប់គ្រងថ្ងៃទី 23 ខែមុខនេះបាទលោកជំទាវសូមអញ្ជើញបាទសង្ឃិតលោកប្រទេសសៃជាសម្រាប់ស៊ីនឹងបង្ហាញចិត្តថ្មីម្ដងទៀតនៅចំហនៃគណៈបកផងហើយនឹងអ្វីដែលជាកិច្ចការពាក់ព័ន្ធជាមួយនឹងអាស៊ីអាគ្នេយ៍សំខាន់អាស៊ីអាគ្នេយ៍ហើយនឹងសំខាន់បំផុតគឺកិច្ច
hai ở cười thả dương chi đại phải chỉ tập tài ai sẽ hạ rồi mình tốt dương chi đại cụ bởi mê sẵn tài cái nạp bác sẵn phục chí đấy cứ phua rõ thăm ai tiếng oh chứ vì sẽ đây sẽ khai ngạc trong chưa chạy thả lục tiên nâng miên bật xa nơi rương đấng tờ lư phua rõ thăm ai nơi sẽ hạ rõ mình chi bị xe chạy bạn xong bác quân lúc chúm tiêu đại bàn chô rôm bò sẵn phí nơi rì trái đi hay xùm bíp lý tập quan hệ sân đào xa tập bíp lý bạn xong bác quân chúm bí
បាទលោករៀងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងការចរចាសុំឲ្យតម្លើងប្រាក់ខែគួរដល់ក្រុមកម្មការរោងចក្រកាត់ដេរវិញម្ដងបាទមេដឹកនាំសហជីពមានហេតុផលមួយទៀតដែលបង្ហាញថានយោជកមានលទ្ធភាពដំឡើងប្រាក់ខែគូលឲ្យកម្មករដូចឆ្នាំ2022ខាងមុខដែលស្របទៅនឹងរបាយការណ៍ស្រាវជ្រាវរបស់សហជីពបាទពួកគាត់បានលើកឡើងតាមការអះអាងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលប្រាប់ប្រកាសថាប្រព័ន្ធអនុគ្រោះពន្ធ EBA មិនសំខាន់ទេសម្រាប់ប្រទេសកម្ពុជាព្រោះរោងចក្រសហគ្រាសនិងវិស័យកាត់ដេរដំណើរការដោយមានអ្នកការបញ្ជាទិញនិងមានការនាំចេញកើនឡើងបាទពីរដ្ឋធានី Washington អ្នកស្រីម៉ៅសុធីនីរាយការណ៍ពីស្ដារអំពីព័ត៌មាននេះមន្ត្រីសហជីពថាកត្តាសេដ្ឋកិច្ចនិងសង្គមហើយនឹងការអះអាងរបស់ប្រមុខរដ្ឋាភិបាលបង្ហាញថានយោជកពិតជាមានលទ្ធភាពតម្លើងប្រាក់ឈ្នួលបានជាង22ដុល្លារអាមេរិកដល់កម្មករវិស័យវិជ្ជាភ័ណ្ឌនិងផលិតបៃជើងឆ្នាំបន្ទាប់ដោយមិនប៉ះពាល់ដល់នយោជកឡើយដោយយោងតាមបញ្ហាជាក់ស្ដែងនិងហេតុផលត្រឹមត្រូវជាប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនមានប្រសាសន៍ថាការចរចាប្រាក់ឈ្នួលគោលសម្រាប់ឆ្នាំ2022សហជីពផ្អែកលើបញ្ហាអតិផរណាលើទីផ្សារកើនឡើង2.8%ហើយតម្រូវការរស់នៅរបស់កម្មករគឺចំណាយកើនឡើងដល់ទៅ4%ព្រមទាំងផលិតភាពកើនឡើងហើយបន្ថែមពីនេះរដ្ឋាភិបាលលុបចោលថ្ងៃឈប់សម្រាកថែមទៀតដែលធ្វើឲ្យកម្មករបាត់បង់ផលប្រយោជន៍ជាលោកបន្តថាភិគីនយោជកតែងតែលើកហេតុផលវិបត្តិជំងឺ COVID-19 ផលប៉ះពាល់ដល់ទីផ្សារមុខរបរនិងអាជីវកម្មដោយមិនដំឡើងប្រាក់ឈ្នួលដល់កម្មករហើយលើសពីនេះបែរជាស្នើបន្ថយប្រាក់ខែគោលរបស់កម្មកររហូតដល់ទៅជាង8ដុល្លារទៅវិញក៏ប៉ុន្តែហេតុផលទាំងនេះផ្ទុយទៅនឹងការដែលនយោជកខ្លួនឯងលើកឡើងអំពីការខ្វះខាតកម្លាំងពលកម្មស្របពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏អះអាងចំណុចវិជ្ជមាននៃដំណើរការវិស័យនេះផងដែរតាមនយោបាយយើងនិយាយនៅក្នុងឡុងពេលដែលបោះឆ្នោតគឺតែងតែតល់ច្រើននេះជាងមុនអញ្ចឹងដែលធ្វើឲ្យកម្មកងទាញរបស់ឆ្នាំនេះគឺជាយុទ្ធសាស្ត្ររបស់យើងគឺថាយើងចរចាសុទ្ធដោយមិនមានអតិពលអីទេហើយកម្មកងរបស់យើងក៏មិនជាអ្នកដែលលទ្ធភាពក្នុងការតវ៉ាជាសាធារណៈដែរអញ្ចឹងយើងត្រូវប្រើប្រាស់វិធីគ្រប់យ៉ាងតាមដែលអាចធ្វើទៅបានដើម្បីធ្វើការចរចាបានជួយកម្មកងជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងនៅថ្ងៃទី17ខែកញ្ញាថារដ្ឋាភិបាលមិនខ្វល់ការបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA របស់សហភាពអឺរ៉ុបនោះឡើយហើយលោកអះអាងថារោងចក្រសហគ្រាសនៅកម្ពុជាគឺបើកដំណើរការធម្មតាជាពិសេសការបញ្ជាទិញនិងការនាំចេញកើនឡើងដោយរោងចក្រផលិតមិនទាន់នោះផងរោងចក្រ4ដែលធ្លាប់តែដេរម៉ាស់នេះឥឡូវគេប្រវល់ទៅដេរខោអាវសម្រាប់ការនាំចេញព្រោះបញ្ជាទិញយ៉ាងច្រើនរឿង ABA មិន ABA វាមិនសំខាន់ទេវាអត់សំខាន់ទេសម្រាប់កម្ពុជាទេកម្ពុជានាំចេញឥឡូវរោងចក្រឯណាមានវាមិនត្រឹមតែបិទរោងចក្រអារោងចក្របោកថ្មីវាកាន់តែច្រើនទៅទៀតជាពាក់ព័ន្ធរឿងនេះដែរសម្ព័ន្ធសហជីពកម្ពុជាអ្នកស្រីយ៉ាងសុភ័ណ្ឌមានប្រសាសន៍ថាការអះអាងរបស់លោកហ៊ុនសែនស្របទៅនឹងរបាយការណ៍របស់ក្រុមសហជីពគឺជាសញ្ញាល្អមួយសម្រាប់ការជជែកប្រាក់ឈ្នួលគោលខាងមុខនេះអ្នកស្រីយល់ថាប្រសិនបើរដ្ឋាភិបាលរក្សាប្រព័ន្ធអនុគ្រោះពន្ធពីសហភាពអឺរ៉ុបនឹងធ្វើឲ្យស្ថានភាពវិស័យកាត់ដេរដំណើរការល្អប្រសើរថែមទៀតការពុតបើសិនណាគាត់យល់ឃើញថាมันមានការចំណេញទៅលើវិស័យនេះទេគាត់គួរតែបានបង្ហាញរបាយការណ៍ជាក់លាក់ថាឥឡូវរោងចក្ររបស់គាត់ឬក៏ស្ថានភាពនៅក្នុងវិស័យហ្នឹងវាមានការខាតយ៉ាងម៉េចនាមគាត់និយាយជក់ហ្នឹងគាត់ខាតបង់នៅក្នុងឆ្នាំនេះប្រមាណខាតបង់នៅឆ្នាំនេះប្រមាណអញ្ចឹងលើកមកកម្មសហជីពមកសហជីពក៏ចង់ដឹងអំពីបញ្ហាទាំងអស់ហ្នឹងដែរព្រោះយើងចរចាប្រាក់ឈ្នួលយើងចង់ឲ្យវិស័យនេះមាននិរន្តរភាពយើងចង់ឲ្យកម្មកររបស់យើងហ្នឹងគាត់ទទួលបានប្រាក់ឈ្នួលមួយដែលគាត់អាចរស់បានអញ្ចឹងយើងក៏អត់ចង់ឃើញវិស័យហ្នឹងស្លាប់ដែរជាក្រុមសហជីពនៅតែរក្សាគោលជំហរសមតម្លើង 22.2 ដុល្លារអាមេរិកឬស្មើប្រាក់ឈ្នួលគោលរបស់កម្មករនិយោជិតចំនួនជាង214ដុល្លារក្នុងមួយខែហើយដែលធ្វើឡើងត្រឹមត្រូវតាមស្ថានភាពសេដ្ឋកិច្ចនិងសង្គមហើយដោយមិនប៉ះពាល់ដល់និយោជកនោះឡើយទោះជាយ៉ាងណាភាគីទាំងអស់គ្រោងជួបប្រជុំគ្នាដើម្បីចរចាប្រាក់ឈ្នួលគោលសម្រាប់កម្មករនៅឆ្នាំ2022ម្ដងទៀតនៅថ្ងៃទី21ខែកញ្ញាខាងមុខចាប់វិជ្ជាស៊ីស្រីមិនអាចតតងแนะនាំពាក្យក្រសួងការងារលោកហេងសួរដើម្បីបញ្ជាក់ជំវិញការអះអាងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានទេ
នៅថ្ងៃទី18ខែកញ្ញាដោយទូរស័ព្ទហៅចូលតែគ្មានអ្នកទទួលចំណែកឯអគ្គលេខាធិការសមាគមរោងចក្រកាត់ដេរនៅកម្ពុជាលោកខេនលូប្រាប់ថាលោកកំពុងនៅក្រៅប្រទេសក៏ប៉ុន្តែលោកខេនលូធ្លាប់ប្រាប់បញ្ជាស៊ីស្រីថាការចំណាយរបស់ភាគីនយោជកគឺការឡើងស្របពេលដែលចំណូលថយចុះហើយលោកក៏បានអះអាងថាការនាំចេញរបស់រោងចក្រកាត់ដេរនៅកម្ពុជាបានធ្លាក់ចុះជាង 0.5% បើធៀបនឹង6ខែដូចគ្នាកាលពីឆ្នាំ2020ទោះជាយ៉ាងណារបាយការណ៍អគ្គនាយកដ្ឋានគយនងរដ្ឋកកម្ពុជាបានបង្ហាញតួលេខទំហំពាណិជ្ជកម្មអន្តរជាតិក្នុងឆមាសទី1ឆ្នាំ2021ដោយការនាំចេញផលិតផលកាត់ដេរមានចំនួនជាង 4,700 លានដុល្លារអាមេរិកគឺកើនឡើងជាង40លានដុល្លារអាមេរិកដែលស្មើនឹង 71% ធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2020ជាកម្មកររោងចក្រកាត់ដេរនៅរាជធានីភ្នំពេញលោកស្រីដៅសារ៉ាន់ប្រាប់ថាស្ថានភាពបច្ចុប្បន្នកម្មករកំពុងជួបបញ្ហាជីវភាពនិងបំណុលធនាគារខណៈដែលប្រាក់ខែគោលរបស់ពួកគាត់នៅតិចតួចហើយថាការកេងប្រវ័ញ្ចអត្ថប្រយោជន៍ការងារនិងទំនិញលើទីផ្សារផ្សេងៗបានឡើងថ្លៃទ្វេដងជាដើមលោកស្រីគាំទ្រការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីកុំឲ្យភាគីថាកែនិងក្រសួងការងារលើកហេតុផលកិច្ចវេះមិនដំឡើងប្រាក់ខែគោលដល់កម្មករចាលោកស្រីសង្ឃឹមថាការចរចាប្រាក់ឈ្នួលខាងមុខនេះភាគីពាក់ព័ន្ធនឹងសម្របសម្រួលឲ្យកម្មករទទួលបានប្រាក់ខែគោលដែលសមដំឡើងនោះបើសិនជាថ្កែគាត់ឆ្លើយថាសេដ្ឋកិច្ចអត់ដែរគាត់ខ្ញុំអត់ជឿទេព្រោះយុរដ្ឋមន្ត្រីគាត់ប្រកាសថាសេដ្ឋកិច្ចដែរហើយកាលណាសេដ្ឋកិច្ចដែរគឺត្រូវតែដំឡើងឲ្យកម្មករហើយត្រូវយល់ថាកម្មករក្នុងរយៈពេល2ឆ្នាំនេះកម្មករជាក់ស្ដែងគាត់លក់ទ្រព្យសម្បត្តិផ្ទាល់ខ្លួនអ្នកខ្លះស្ទើរថាលក់ដីលក់ផ្ទះតែលក់វាមិនចេញគាត់សម្ងាត់ខ្ញុំផ្ទាល់ហើយខ្ញុំលក់ម៉ូតូខ្លួនឯងឡើងអស់មួយហ្នឹងដើម្បីបង់លុយធនាគារដើម្បីចាយវាក្នុងការប្រចាំខែប្រចាំថ្ងៃឲ្យកូនហូបកាលពីឆ្នាំ2021កន្លងទៅរដ្ឋាភិបាលបានដំឡើងប្រាក់ឈ្នួលអបបរមាសម្រាប់កម្មករនិយោជិតផ្នែកវាចនភ័ណ្ឌកាត់ដេរនិងផលិតស្បែកជើងពី190ដុល្លារទៅ192ដុល្លារក្នុងមួយខែហើយបើគិតរួមទាំងអត្ថប្រយោជន៍ផ្សេងៗដែលមានស្រាប់ជាមធ្យមកម្មករនិយោជិតក្នុងម្នាក់ៗគឺទទួលបានប្រាក់ចំណូលយ៉ាងតិច250ដុល្លារដល់300ដុល្លារក្នុងមួយខែការស្រាវជ្រាវរបស់សហជីពរកឃើញថាក្នុងសមាជិកគ្រួសារដែលមានគ្នា5នាក់គឺមានសមាជិកតែ2នាក់ប៉ុណ្ណោះដែលរកប្រាក់ចំណូលសម្រាប់ផ្គត់ផ្គង់ក្នុងគ្រួសាររីឯប្រាក់ចំណូលទៀតសោតក៏មានចំនួនតិចតួចមិនអាចទ្រទ្រង់ក្នុងជីវភាពរស់នៅឲ្យបានសមរម្យនោះទេដោយសារតែពួកគេត្រូវការចាយវាយប្រចាំថ្ងៃសងប្រាក់បំណុលធនាគារនិងមីក្រូហិរញ្ញវត្ថុហើយនឹងចំណាយលើការឈឺថ្កាត់ជាដើមយ៉ាងនឹងខ្ញុំមកស្ថានីយ៍វិទ្យុអាស៊ីសេរីប្រធានី Washington បាទលោកដានីងកញ្ញាជាទីមេត្រីលោកដានីងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទការផ្សាយរយៈពេល1ម៉ោងសម្រាប់រាត្រីថ្ងៃសៅរ៍នេះបានដល់ទីបញ្ចប់ទៅហើយក៏ប៉ុន្តែសូមអញ្ជើញអស់លោកដានីងរងចាំស្ដាប់ការផ្សាយរបស់យើងជាបន្តទៀតនៅថ្ងៃនៅព្រឹកស្អែកគឺចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះម៉ោងនៅកម្ពុជាបាទយើងនឹងមានព័ត៌មានថ្មីៗបន្ថែមទៀតនឹងផ្សាយជូនអស់លោកដានីងបាទសម្រាប់ពេលនេះខ្ញុំបាទសេចក្ដីបណ្ឌិតនិងក្រុមការងារនៃការផ្សាយរបស់វិទ្យុអាស៊ីសេរីសូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅចំពោះអស់លោកដានីងដែលមានភក្ដីភាពតាមដានស្ដាប់និងទស្សនាការផ្សាយរបស់យើងនៅក្នុងរាត្រីនេះហើយសូមជូនពរដល់លោកដានីងឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការសម្រាប់ពេលនេះខ្ញុំបាទសេចក្ដីបណ្ឌិតសូមអរគុណនិងសូមជម្រាបលាបាទរាត្រីសួស្តី